វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងចាអញ្ចឹងក្នុងនោះមនុស្ស4នាក់បានរងរបួសធ្ងន់និងស្រាលហើយក៏ត្រូវដឹកបញ្ជូនទៅតាមទូកអ្នកខ្លះទៅតាមម៉ូតូដើម្បីទៅសង្គ្រោះភ្លាមៗនៅឯមន្ទីរពេទ្យផ្សេងៗគ្នាបន្តពីករណីផ្ទុះធុងខ្យល់លន់ស្នូចាហើយក្នុងខណៈដែលគាត់ផ្សាដែកសុកសុកតែប៉ុណ្ណោះចាហេតុការណ៍នេះបានកើតឡើងនៅម៉ោងប្រមាណជា 7:00 រសៀលថ្ងៃទី24ខែតុលាឆ្នាំ2019ស្ថិតនៅបែចានៅលើបែមាត់ច្រាំងទន្លេក្នុងភូមិកសង្កាត់ច្រាំងជម្រះទី2ខណ្ឌរសីកែវរាជធានីភ្នំពេញហើយនេះបើតាមលោកវិរិទ្ធសេនីតោអ៊ីវឈុនផេងអធិការរងទទួលផ្នែកព្រហ្មទណ្ឌខណ្ឌរសីកែវបញ្ជាក់ថាជនរងគ្រោះទាំង4នាក់សុទ្ធតែជាជនជាតិខ្មែរឥស្លាមត្រូវសាច់ញាតិនិងប្រជាពលរដ្ឋដែលរស់នៅក្បែរទីតាំងកើតហេតុដឹកបញ្ជូនភ្លាមៗទៅតាមទូកហើយអ្នកខ្លះដឹកទៅតាមម៉ូតូដើម្បីសង្គ្រោះនៅតាមមន្ទីរពេទ្យផ្សេងៗគ្នាក្នុងនោះមានអ្នករបួសធ្ងន់សង្គ្រោះនៅមន្ទីរពេទ្យកាឡាម៉ែតនិង3នាក់ផ្សេងទៀតរបួសស្រាលកំពុងសង្គ្រោះនៅមន្ទីរពេទ្យគីឡូម៉ែត្រលេខ6និងមន្ទីរពេទ្យឯកជនបន្ទាប់ពីជួបឧបទ្ទវហេតុផ្ទុះធំខ្យល់លន់ចានឡាំងក៏ក្រើកខ្លាំងមែនទែនខណៈដែលពួកគាត់កំពុងតែផ្សាដែកនិងតាមអ្វីដែលគេគិតណាគឺបណ្ដាលមកពីធំខ្យល់នៅ5ថ្ងៃក្តៅខ្លាំងពេកចាយ៉ាងណាក៏ដោយក្រោយការបញ្ជាក់របស់លោកវរៈសេនីតូហៀងថារ៉េតអធិការនគរបាលខណ្ឌរសីកែវដែលចុះដឹកនាំមន្ត្រីផ្ទាល់ដើម្បីត្រួតពិនិត្យជាក់ស្ដែងទៅលើទីតាំងកើតហេតុនៅមិនទាន់អាចបញ្ជាក់បានពីមូលហេតុពិតប្រាកដនៅឡើយទេដោយកំពុងបន្តស្រាវជ្រាវប៉ុន្តែនៅជំហានដំបូងមានការបំភ្លឺបឋមពីអ្នករស់នៅក្បែរនោះអាចសន្និដ្ឋានថាគឺជនរងគ្រោះកំពុងតែផ្សាដាច់និងបណ្ដាលមកពីការទុកដាក់ធុងខ្យល់ចំកណ្ដាលថ្ងៃក្តៅខ្លាំងទើបបណ្ដាលឲ្យផ្ទុះតែម្ដងចា៎បាទលោកលោកស្រីប្រិមិត្តនេះគឺជាគ្រោះថ្នាក់ដល់ចៃដន្យមួយដែលកើតឡើងដោយធ្វើឲ្យបងប្អូនខ្មែរឥស្លាមយើងចំនួន4រូបរបួសតែម្ដងបាទឈាមហូរបាទហើយនេះហើយគឺជាការធ្វើប្រហែសដែលនៅក្នុងការប្រតិបត្តិការងារប្រកបរបរអាជីវកម្មរបស់គាត់គឺថាមានធុងកេះនេះដែលគេហៅថាធុងកេះឬក៏ធុងខ្យល់បាទដើម្បីគាត់ផ្សារដែកណាអញ្ចឹងហើយបានយើងឃើញនៅក្នុងអាកន្លែងប៉ះកង់មួយចំនួនក៏អញ្ចឹងដែរគេប្រើធុងនឹងដែរណាធុងសពកង់ប៉ះកង់អីហ្នឹងគឺថាវាផ្ទុះប្រមកាលដែរជួនកាលទៅហ្នឹងគឺថាសពកង់ឡានសពអីហ្នឹងក៏ឡានកង់ផ្ទុះកង់ឡានហ្នឹងវាខ្ទាតអាដែកខ្នងកង់ឡានហ្នឹងគឺថាខ្ទាតមកបុកមនុស្សបាទស្លាប់ហ្នឹងក៏មានបាទអញ្ចឹងហើយបានថាមានទាំងការបញ្ចូលកេះហ្នឹងអាកេះដែលយើងប្រើសម្រាប់ចំអិនអាហារអីហ្នឹងគឺបញ្ចូលកេះបញ្ចូលអីហ្នឹងគឺគាត់ធ្លាប់ផ្ទុះបាទស្លាប់មនុស្សរបួសជាច្រើនអ្នកផងដែរអញ្ចឹងហើយបានថាយើងអនុត្តពួកគាត់បាទខ្មែរអ៊ីស្លាមបាទរបស់យោណាបាទបងប្អូនឡានណាបាទគឺរបួសបាទ4នាក់ដឹកតាមទូករញ៉ៃបាទទៅសង្គ្រោះនៅបន្ទាយ8បាទ